ថ្ងៃនេះខ្ញុំបានមានសំណួរសាកសួរមានសំណួរច្រើនទាក់ទងនឹងពុទ្ធប្រវត្តិទាំងណាខ្ញុំបាទចង់ដឹងនឹងស្រាវជ្រាវពុទ្ធគ្រប់ព្រះអង្គក្នុងកាប់ណាកាប់ហ្នឹងគេកបជើងបណាកាប់ផែនដីមុននឹងមាននៅក្នុងគម្ពីរពុទ្ធវង្សបិដកលេខ77ហ្នឹងឯងស្រាវជ្រាវពិស្ដារតាមហ្នឹងទៅមានអត្ថកថាផងបានរមូមនឹងបំណងដែលចង់ជ្រាបចង់ដឹងហ្នឹងប៉ុណ្ណាហ្នឹងឯងហើយគាត់ស្ដាប់តាមគុណចាស់អង្គបញ្ញាលោកថតផ្សាយទៅហ្នឹងឯងអញ្ចឹងគឺមើលក្នុងបេដកលេខ77ហ្នឹងណាគម្ពីរពុទ្ធវង្ស77ហ្នឹងមានពុទ្ធវង្សទៅហើយបានចរិយាបេដកចុងក្រោយហ្នឹងតើពុទ្ធគ្រប់ព្រះអង្គមុននឹងកាប់ផែនដីមុនហ្នឹងមានព្រនាមអ្វីខ្លះជនប្រមាណប៉ុណ្ណាហ្នឹងឯងចាំសំណួរហ្នឹងចាំជ្រើសរើសឆ្លើយទៅតាមម៉ោងពេលរៀនថ្ងៃក្រោយទៀតស្អែកសន្ធិលាងាកថ្ងៃសៅរ៍ហ្នឹងឯងវាតិតអីទៀតទៅប៉ុណ្ណាក្នុងផែនដីមានដូចថាអាយុផែនដីមកកាប់នឹងមានប្រមាណឆ្នាំហើយក្នុងមួយមហាកាប់នឹងមានដំណើរវៃអីចឹងតែទៅរាប់ឆ្នាំអីទៅមិនបានទេនឹងគឺក្នុងផែនដីមួយហ្នឹងគឺរាប់ទៅដោយអន្តរកម្មគឺចែកទៅជា4អន្តរកម្មគឺចាប់តាំងពីផែនដីហ្នឹងដែលមានមនុស្សអាចនឹងចាប់ផ្ដើមរស់នៅបានទទួលគ្នានឹងត្រូវរលាយបាត់បង់អស់ទៅណាដែលត្រូវភ្លើងបល័យកាប់នឹងគឺចាប់ជាមួយអន្តរកម្មមួយអន្តរកម្មនឹងរហូតដល់ទៅ64អន្តរកម្មកណ្ដាលហ្នឹងឯងហ្នឹងគឺមួយចំណែកហ្នឹងឯងហ្នឹងរាប់ទៅដោយអន្តរកម្មហ្នឹងវាមាន64អន្តរកម្មហ្នឹងហើយមួយអន្តរកម្មហ្នឹងវាចាប់ដើមពីមនុស្សអាយុមួយអសង្ខ័យនឹងឯងចុះមក
រហូតដល់មនុស្សអាយុ10ឆ្នាំស្លាប់ហ្នឹងដូចយើងខៃចុះ100ឆ្នាំចុះ1ឆ្នាំរួចសពថ្ងៃហ្នឹងចឹងទៅរួចក៏ខៃឡើងទៅវិញទៅហ្នឹងឯងអាចថាកូនអ្នក10ឆ្នាំអាយុ20កូនអ្នកអាយុ20អាយុ40អីចឹងទៅណាឡើងទៅវិញទៅដល់1អសង្ខ័យឆ្នាំហ្នឹងអាហ្នឹងគឺមួយអសង្ខ័យឆ្នាំហ្នឹងមួយអសង្ខ័យហ្នឹងរាប់ទៅដោយលេខ1ហើយ0140 0កណ្ណាហ្នឹងមានរាប់ទៅតាមហ្នឹងមកកោត07បកកោតណែថែម07មកទៀតកោតបកកោតថែម07មកទៀតចឹងមកមានឈ្មោះណែ07មានឈ្មោះមួយហ៎07មានឈ្មោះមួយហ៎រហូតដល់ទៅកថាណੰងមហាកថាណੰងរហូតដល់ទៅអសង្ខ័យហ្នឹងវាមាន0140ហ្នឹងឈ្មោះមួយអសង្ខ័យមួយអសង្ខ័យឆ្នាំមនុស្សក្នុងបឋមកັບដែលកើតឡើងមុនដំបូងហ្នឹងចឹងគឺថាខៃចុះមកដល់10ឆ្នាំស្លាប់អាយុខៃហ្នឹងហើយបានឡើងទៅដល់1អសង្ខ័យវិញហ្នឹងអាហ្នឹង1អន្តរកម្មហើយយ៉ាងហ្នឹង64ហ្នឹងមានការខៃចុះឡើងហើយចុះឡើងចឹងទៅចុះឡើងហ្នឹង64អន្តរកម្មហ្នឹងអាហ្នឹងមកភាហ្នឹងឯងហើយរយៈពេលដែលភ្លើងឆេះរហូតដល់រលាយអស់ហ្នឹងអាហ្នឹងមានពេលវេលាស្មើនឹង64អន្តរកម្មហ្នឹងដែរព្រោះណាហ្នឹងឯងអញ្ចឹងគឺភ្លើងប្រឡាយកម្មហ្នឹងយូរណាមិនឆាប់ទេមិនឆេះឆុលអស់ទៅទេណាឆេះតាំងពីផែនដីទេវលោកព្រហ្មលោកអីដល់អភិសរៈណោះនឹងឯងហើយដល់តរយៈពេលដែលសូននឹងឯងអានឹងប្រមកភ័យដែររយៈពេលស្មើនឹង64អន្តរកម្មនឹងដែរណាហើយចាប់ផ្ដើមកកើតរហូតមកដល់ពេលដែលមានមនុស្សរស់នៅជាយត់ពីព្រំមកទាំងព្រំពោះចឹងយត់មកកើតជាមនុស្សនឹងហៅថាមនុស្សក្នុងបឋមកម្មនឹងចឹងរយៈពេលដូចគ្នាចឹងគឺថាបើយើងគិតទៅ64អន្តរកម្មហ្នឹងយើង64គុណនឹង4ទៅកណ្ដាហ្នឹងឯងឃើញប្រមាណអន្តរកម្មចឹងទៅណាហ្នឹងគឺមួយមហាកម្មណាដែលយើងហៅថាមកកម្មហ្នឹងក្នុងរយៈពេលនៃផែនដីមួយណាមួយមហាកម្មហ្នឹងរយៈពេលប៉ុណ្ណឹង64អន្តរកម្ម4ដងកណ្ដាលហ្នឹងហៅថាមួយមហាកម្មអញ្ចឹងក៏បានហើយក្នុងសម័យកាលដែលយើងរាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះពុទ្ធព្រះរមគ្រូព្រះអង្គបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្កហ្នឹងហ្នឹងហ្នឹងគឺរហូតមកដល់ផែនដីហ្នឹងផែនដីដែលមានព្រះពុទ្ធត្រាស់ហ្នឹងមានតែ12ផែនដីទេប៉ុន្តែហ្នឹងផែនដីដែលមានព្រះពុទ្ធត្រាស់តែផែនដី
ឺចាប់តាំងពីផែនដីប្រពុតទីបង្ករហូតមកហ្នឹងវាមាន4អាសង្ខ័យផែនដីណាមិនអាសង្ខ័យឆ្នាំទេណាព្រោះអាសង្ខ័យហ្នឹងវាជាចំនួនហ្នឹងឯងចំនួនហ្នឹងយើងចង់ថាឧទាហរណ៍ដូចថា100ថ្ងៃឬយើងចង់ថា100ឆ្នាំអីចឹងទៅក៏បានហ្នឹងហើយ100អី100អីចឹងទៅ100ផែនដីអីចឹងទៅអាហ្នឹងចំនួនមួយអសង្ខ័យហ្នឹងវាជាចំនួនអញ្ចឹងយើងចង់ថាមួយអសង្ខ័យឆ្នាំគឺវាឆ្នាំទៅតែមួយអសង្ខ័យផែនដីអាហ្នឹងហៅមួយអសង្ខ័យកាប់ហើយនេះ4អសង្ខ័យកាប់ហើយថែមមួយសែនកាប់នឹងទៀតកាប់នឹងគឺមហាកាប់ហ្នឹងផែនដីមួយដែលរាប់បាញ់មិញហ្នឹងណាហ្នឹងឯង4អសង្ខ័យផែនដីហើយថែមមួយសែនផែនដីទៀតហ្នឹងគឺមានព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ហ្នឹងគឺយើងបានដឹងហើយគឺមាន12ផែនដីហើយព្រះសម្មាសម្ពុទ្ធមានយើងសូត្រមកតាំងពីពុទ្ធតណ្ហង្គរមកមេធង្គរសរណង្គរទីបង្គរនឹងមកដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូយើងនឹងទៅហ្នឹងឯងហ្នឹងឯងប៉ុន្តែនៅមានព្រះអរិយមេត្រីមួយព្រះអង្គទៀតហ្នឹងឯងពុទ្ធប្រមាណព្រះអង្គណាគឺ28ណាហើយថែមព្រះអរិយមេត្រីព្រះអង្គទៀតទៅ29ហើយព្រះពុទ្ធព្រះអង្គដែលព្យាករព្រះបរមពោធិសត្វហ្នឹងមានតែ24ព្រះអង្គទេណាព្រោះក្នុងផែនដីដែលមានព្រះពុទ្ធ4ព្រះអង្គបានត្រាស់ហ្នឹងគឺពុទ្ធតណ្ហង្គរមេធង្គរសរណង្គរនិងពុទ្ធទីបង្គរហ្នឹងគឺមានពុទ្ធទីបង្គរទេដែលព្យាករព្រះសមេតបណ្ឌិតហ្នឹង3អង្គមុនហ្នឹងអត់បានព្យាករទេណាហ្នឹងឯងអញ្ចឹងរាប់តាំងពីហ្នឹងមកទល់គ្នានឹងព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងមាន24ព្រះអង្គប៉ុណ្ណាហ្នឹងឯងព្យាករព្រះអង្គហើយអញ្ចឹង24ហ្នឹងយើងរាប់ពុទ្ធ3អង្គមុនពុទ្ធតណ្ហង្គរមេធង្គរសរណង្គរ3ទៅទៅជា27ហើយនឹងព្រះសមណគោតមរមគ្រូមួយអង្គទៀតទៅជា28ហ្នឹងហើយមកពុទ្ធព្រះសម្មាសម្ពុទ្ធ28ព្រះអង្គហ្នឹងគឺមានតែ24អង្គទេដែលបានព្យាករព្រះពុទ្ធបរមគ្រូថាព្រះអង្គនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹងអញ្ចឹងគឺក្នុងយើងរាប់មក12ផែនដីហ្នឹងមានពុទ្ធត្រាស់ដឹង29ព្រះអង្គទាំងប៉ុណ្ណាហ្នឹងហើយក្នុងផែនដីដែល12ហ្នឹងយើងរៀបរាប់ទៅតាមដែលយើងមើលនៅក្នុងគម្ពីរពុទ្ធវង្សហ្នឹងព្រះសម្មាសម្ពុទ្ធ4ព្រះអង្គហ្នឹងក្នុងផែនដី1ឬពុទ្ធ
ណ្ហង្កោព្រះសម្មាសម្ពុទ្ធនៃធង្កោព្រះសម្មាសម្ពុទ្ធសរណង្កោនិងព្រះសម្មាសម្ពុទ្ធទីបង្កោហ្នឹងក្នុងផែនដីមួយហ្នឹងដល់ពេលអស់ទៅគឺសញ្ញកម្មប្រែថាផែនដីហ្នឹងសូន្យសញ្ញាសូន្យអត់មានពុទ្ធបានត្រាស់ហ្នឹងរហូតដល់ទៅមួយអសង្ខ័យកាប់ហ្នឹងមួយអសង្ខ័យកាប់យើងហៅកាប់ក៏បានផែនដីក៏បានបើកាប់ហ្នឹងវាមហាកាប់ណាហ្នឹងឯងអញ្ចឹងគឺសញ្ញាកាប់ហ្នឹងអស់មួយអសង្ខ័យកាប់បានព្រះសម្មាសម្ពុទ្ធមួយព្រះអង្គត្រាស់ដឹងហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះនាមកោណ្ឌញ្ញៈណាតែមួយព្រះអង្គនឹងទេនឹងឯងតែក្នុងវិជនព្រះអង្គមួយសែនណា100,000ឆ្នាំតែមួយសែនឆ្នាំហ្នឹងគឺពុទ្ធទ្រង់ត្រាស់ដឹងតែក្នុងសម័យកាលដែលមនុស្សអាយុ100,000ឆ្នាំចុះមកត្រឹម100ឆ្នាំនឹងសម័យកាលដែលពុទ្ធបានត្រាស់លើសពី100,000ឆ្នាំទៅគឺមនុស្សមានសេចក្តីប្រមាថច្រើនហ្នឹងឯងមិនទៅជាយកចិត្តទុកដាក់អីនឹងការស្ដាប់ពធប្រតិបត្តិដើម្បីឲ្យរួចផុតចាកទុកទេដោយសារការសវឹងទៅក្នុងជីវិតអាយុវែងវែងដោយអត់ស្លាប់ហើយហ្នឹងឯងហើយដល់ទៅមនុស្សក្រោម100ឆ្នាំទៅមានសេចក្តីប្រមាថច្រើនហ្នឹងឯងដល់អញ្ចឹងទៅក៏មិនបានជាយកចិត្តទុកដាក់សិក្សាប្រតិបត្តិពធអីទៅទេកិលេសច្រើនអញ្ចឹងទៅអញ្ចឹងគឺពុទ្ធអង្គត្រាស់ដឹងក្នុងពេលវេលាអាយុមនុស្ស100ឆ្នាំហ្នឹងឯងហើយឡើងលើទទួលគ្នានឹង100,000ឆ្នាំគឺ100,000ហ្នឹងប៉ុណ្ណាអញ្ចឹងព្រះពុទ្ធតែមួយអង្គទេព្រះពុទ្ធកោណ្ឌញ្ញៈហ្នឹងតែមួយអង្គបានត្រាស់ដឹងក្នុងផែនដីមួយហ្នឹងដល់ពេលបរិនិព្វានទៅដល់អត់មានព្រះពុទ្ធបានត្រាស់ដឹងទៀតទេក្នុងផែនដីក្រោយមករហូតមួយអាសង្ខ័យផែនដីទៀតកណាហ្នឹងឯងបានមានផែនដីមួយហ្នឹងបានយើងគិតទៅវាអស់2អាសង្ខ័យហើយអញ្ចឹងក្នុងផែនដីទី3តែមានព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងនឹង4ព្រះអង្គចឹងកណាហ្នឹងហើយបើយើងរាប់ជាផែនដីទី3ណាប៉ុន្តែវាត្រូវអស់ទៅ2អសង្ខ័យកាប់ហើយហ្នឹងឯងពីព្រោះចាប់អំពីផែនដីព្រះពុទ្ធ4អង្គហ្នឹងទៅព្រះពុទ្ធទីបង្កព្យាករព្រះបរមពុរិស័ទសមេតបណ្ឌិតហ្នឹងមួយអសង្ខ័យទៅបានមានព្រះពុទ្ធមួយអង្គពុទ្ធកម្មដែលញាក់នឹងអស់មួយអសង្ខ័យទៅទៀតទៅបានមានព្រះពុទ្ធ4ព្រះអង្គព្រះពុទ្ធមង្គលៈព្រះពុទ្ធសមណៈបានព្រះពុទ្ធរេវតៈនិងព្រះពុទ្ធសោភិតៈ4ព្រះអង្គហ្នឹងត្រាស់ដឹងក្នុងផែនដីមួយឃើញតែផែនដីមួយហ្នឹងឯងដែលមានព្រះពុទ្ធ4ព្រះអង្គហ្នឹងឯងអញ្ចឹងគឺក្នុងផែនដីទី3ហ្នឹងមានព្រះពុទ្ធ4អង្គហ្នឹងដល់កន្លងពីហ្នឹងទៅត្រូវកន្លងទៅមួយអសង្ខ័យទៀតហ្នឹងត្រូវអស់3អសង្ខ័យហ្នឹងហើយហ្នឹងបានព្រះសម្មាសម្ពុទ្ធអនោមទស្សី
ត្រាស់ដឹងក្នុងផែនដីមួយហ្នឹងមានព្រះពុទ្ធ3ព្រះអង្គកណាព្រះពុទ្ធអនោមទស្សីដែលបានព្យាករព្រះអគ្គសាវកទាំង2អង្គហ្នឹងណាណាហ្នឹងព្រះពុទ្ធអនោមទស្សីចឹងហ្នឹងព្រះពុទ្ធអនោមទស្សីបតុមៈហើយនឹងនេរតៈកណា3ព្រះអង្គចឹងអនោមទស្សីបតុមៈនេរតៈ3អង្គហ្នឹងត្រាស់ដឹងក្នុងផែនដីមួយហ្នឹងផែនដីទី4កណាហ្នឹងឯងហើយរហូតទៅសញ្ញកាពទៀតសញ្ញកាពរហូតដល់ទៅ1អសង្ខ័យទៀតហ្នឹងឯងអញ្ចឹងត្រូវអស់4អសង្ខ័យហ្នឹង4អសង្ខ័យផែនដីហ្នឹងហ្នឹងឯងអញ្ចឹងបានចូលមកនៅក្នុងផែនដីទី5ហ្នឹងមានព្រះពុទ្ធត្រាស់ដឹង1ព្រះអង្គហ្នឹងឯងអស់4អសង្ខ័យទេអស់4អសង្ខ័យហើយប៉ុន្តែមានតែណា5ផែនដីទេដែលមានព្រះពុទ្ធត្រាស់មើលមើល4អសង្ខ័យផែនដីកន្លងទៅតែមានតែ5ផែនដីទេដែលមានព្រះពុទ្ធបានត្រាស់ហ្នឹងឯងផែនដីទី1ហ្នឹងរាប់ព្រះពុទ្ធ4ព្រះអង្គគឺពុទ្ធតណ្ហង្កមេធង្កសរណង្កទីបង្កផែនដីទី2ពុទ្ធកម្មដញ្ញៈផែនដីទី3មានពុទ្ធ4ព្រះអង្គគឺពុទ្ធមង្គលៈពុទ្ធសមណៈពុទ្ធរេវតៈពុទ្ធសោភិតៈហ្នឹងឯងហ្នឹងឯងហ្នឹងផែនដីទី3ដល់ផែនដីទី4ហ្នឹងមានពុទ្ធត្រាស់ដឹង3ព្រះអង្គគឺពុទ្ធអនោមទស្សីពុទ្ធបតុមៈនិងព្រះពុទ្ធនេរតៈកណាហ្នឹងហើយអញ្ចឹងរហូតមកទល់គ្នានឹងព្រះសម្មាសម្ពុទ្ធបតមុត្តរៈបតមុត្តរៈហ្នឹងគឺរាប់ពីផែនដីហ្នឹងត្រឡប់ទៅវិញត្រឹម1សែនហ្នឹងឯងព្រោះអស់4អសង្ខ័យផែនដីហើយនៅសល់តែ1សែនផែនដីដែលរាប់ត្រឡប់ថយក្រោយទៅណាទៅអតីតកាលវិញទៅហ្នឹង1សែនហ្នឹងហើយព្រះពុទ្ធបតមុត្តរៈហ្នឹងជាកណែអេកតគៈបុគ្គលអីអីច្រើនច្រើនច្រើនអង្គច្រើនច្រើនអ្នកណាទាំងភិក្ខុភិក្ខុនីបាសកបាសិកាអីអីហ្នឹងដែលត្រូវបានសម្រេចក្នុងសាសនាព្រះសម្មាសម្ពុទ្ធអរហំមួយគ្រូហ្នឹងយើងឃើញណែព្រះពុទ្ធបតមុត្តរៈដែលព្រះអង្គទ្រង់ប្រសើរទៅដោយការឈូកហ្នឹងណាហ្នឹងគឺជាកោច្រើនចាប់ពីនឹងមកនឹងឯងនឹងមានតែមួយព្រះអង្គទេនឹងឯងក្នុងផែនដីទី5នឹងដែលមានព្រះពុទ្ធបានត្រាស់នឹងរួចដល់ពេលព្រះអង្គបរិនិព្វានទៅត្រូវសញ្ញកាត់ដល់ទៅ70000ផែនដី70000ផែនដីនឹងអត់មានព្រះពុទ្ធបានត្រាស់ទេបានរាប់ត្រឡប់ពីផតិកាប់យើងនេះទៅ30000ហ្នឹងគឺមានពុទ្ធព្រះអង្គទីព្រះអង្គគឺពុទ្ធសមេធៈនិងពុទ្ធសុជាតៈហ្នឹងហ្នឹងឯងទៀតហ្នឹងគឺជាផែនដីទី6ហ្នឹងដែលមានពុទ្ធបានត្រាស់ហ្នឹងហ្នឹងឯងដល់ពេលទីព្រះអង្គហ្នឹងព្រះសមេធៈព្រះសុជាតៈហ្នឹងរិនិព្វានទៅបានសញ្ញកាត់ព្រះអត់មានពុទ្ធបានត្រាស់ទេណាគឺ
មានជាង20000ផែនដីអត់មានពពុតបានត្រាស់ទេកាប់ផែនដីណាក៏អត់ពពុតផែនដីណាក៏អត់ពពុតហ្នឹងណាហ្នឹងហើយយើងរាប់ត្រឡប់ពីហ្នឹងទៅហ្នឹងហើយ94ណាអឺហ្នឹង94ព្រះសិទ្ធត្ថមុនហ្នឹងមាន3ព្រះអង្គហ្នឹងគឺ1800ណាស់រាប់ពីនឹងទៅ1800ផែនដីអញ្ចឹងវាត្រូវអស់ប្រហែលអស់28200គាត់ហ្នឹងហើយ28200ផែនដីហ្នឹងសញ្ញកម្មហ្នឹងឯងហ្នឹងបន្តពីព្រះសម្មាសម្ពុទ្ធអង្គតនាមសមេតសមេធៈហើយនឹងព្រះសិជាតៈនឹងទៅសញ្ញកម្មនឹង28200ផែនដីសញ្ញកម្មនឹងអញ្ចឹងគឺរាប់ពិភពកម្មនឹងទៅ1800ផែនដីរាប់ពិភពកម្មនឹងត្រឡប់ទៅនឹងកម្មនឹងមានពពុទ្ធ3ព្រះអង្គគឺព្រះសម្មាសម្ពុទ្ធវិយទេសីអត្តទេសីធម្មទេសី3ព្រះអង្គត្រាស់ដឹងក្នុងផែនដី1គឺជាផែនដីទី7ផែនដីទី7មានពពុទ្ធត្រាស់ដឹង3ព្រះអង្គហ្នឹងឯងអញ្ចឹងដល់ពពុទ្ធ3ព្រះអង្គហ្នឹងត្រាស់ដឹងក្នុងផែនដីតែ1ហ្នឹងពពុទ្ធបយៈទេសីអត្តទេសីធម្មទេសីនឹងរិនិពានទៅអស់ផែនដីនឹងទៅត្រូវសញ្ញាកាប់ដល់ទៅជាង1000ផែនដីហ្នឹងឯង1706ហ្នឹងឯងព្រោះនៅសល់94សល់តែ94នេះរាប់ពីផែនដីនឹងទៅអញ្ចឹង1008ហ្នឹងឯងដក94ទៅនៅសល់មក1706 1706ផែនដីហ្នឹងអត់មានពពុទ្ធបានត្រាស់ទេអញ្ចឹងបានព្រះពុទ្ធសិទ្ធត្ថមួយអង្គហ្នឹងបានត្រាស់ក្នុងផែនដីទី8ហ្នឹងផែនដីទី8ហ្នឹងពុទ្ធសិទ្ធត្ថៈណាហ្នឹង94កាប់មុនណាហ្នឹងឯងអញ្ចឹងហើយបាន94ហ្នឹងដល់តែពេលព្រះអង្គព្រះសិទ្ធត្ថនឹងមានតែមួយអង្គនឹងទេក្នុងផែនដីនឹងរិនិព្វានទៅបានសញ្ញកម្មសញ្ញកម្មណាស់ហ្នឹងមួយផែនដីនឹងទៅបានរាប់ពីផុតកម្មនឹងទៅសល់92ហ្នឹងមានពពុទ្ធព្រះអង្គត្រាស់ដឹងពីព្រះអង្គនឹងពីព្រះអង្គក្នុងផែនដីទី9គឺមានពពុទ្ធតេសៈនិងព្រះសម្មាសម្ពុទ្ធបោសៈហ្នឹងពីរអង្គហ្នឹងក្នុងផែនដីទី9ហ្នឹងឯងរួចផែនដីមួយហ្នឹងតែពីរព្រះអង្គហ្នឹងពពុទ្ធតេសៈនិងពពុទ្ធបោសៈហ្នឹងឯងបានបរិនិព្វានទៅផែនដីតមកជាប់គ្នាហ្នឹងតែប្រឃើញផែនដីហ្នឹងផែនដីទី92និងផែនដីទី91ហ្នឹងមានពពុទ្ធត្រាស់ដឹង91មានតែមួយអង្គទេគឺពពុទ្ធវិបស្សីហ្នឹងហើយនឹងឯងផែនដីទីជាប់គ្នានឹងមានពពុទ្ធត្រាស់ដឹងនឹងឯងហ្នឹងគឺផែនដីទី10ហើយនឹងពពុទ្ធវិបស្សីហ្នឹងណារាប់ពីផែនដីពពុទ្ធទីបង្កមកដល់ផែនដីពពុទ្ធវិបស្សីហ្នឹងគឺបាន10ផែនដី
ហើយបានសញ្ញកម្មទៀតពី91ហ្នឹងមកទល់គ្នានឹង31អញ្ចឹងអស់60ហើយអស់60ផែនដីហ្នឹងគឺអត់មានពុទ្ធបានត្រាស់ទេរាប់ពីផតកម្មហ្នឹងទៅ31 31ផែនដីហ្នឹងពុទ្ធពីរព្រះអង្គគឺពុទ្ធសិក្ខីនិងពុទ្ធវេស្សភូនឹងឯងហ្នឹងក្នុងផែនដីទី11ដែលមានពុទ្ធបានត្រាស់ហ្នឹងរួចទៅគឺអស់ណែ31ផែនដីហ្នឹងមកទល់គ្នានឹងកាប់ហ្នឹងហ្នឹងឯងផុតទៅកាប់យើងហ្នឹងបានមានពុទ្ធត្រាស់ដឹង5ព្រះអង្គហ្នឹងហើយក៏បរិនិព្វានទៅ4ព្រះអង្គហើយផែនដីទី12ផែនដីយើងសប្ដងៃហ្នឹងហ្នឹងឯងមានពុទ្ធបកកកសន្ធោបកោណាគិមនោបកសបោព្រះសមណគោដមរមគ្រូហ្នឹងហើយនឹងពុទ្ធព្រះអរិយមេត្រីក្នុងផែនដីហ្នឹងនឹងផែនដីទី12ក៏ណាមានផែនដីហ្នឹងមានពុទ្ធ5ព្រះអង្គតែតាមដែលយើងរៀបរាប់មកអំបញ្ញមិញហ្នឹងអត់មានផែនដីណាមានពុទ្ធ5ព្រះអង្គទេមានផែនដី1មាន4ព្រះអង្គពុទ្ធមង្គលៈពុទ្ធសមណៈពុទ្ធរេវតៈនិងពុទ្ធសោភិតៈ4អង្គនឹងឯងចឹងនឹងគឺបន្តពីពុទ្ធកោណ្ឌញ្ញមកកន្លងមួយអាសង្ខ័យកាត់ទៅនឹងបានពុទ្ធ4ព្រះអង្គនឹងឯងហើយកន្លងទៅមួយអាសង្ខ័យផែនដីនឹងបានមានពុទ្ធ3ព្រះអង្គពុទ្ធអណោមទស្សីពុទ្ធបតុមៈនិងព្រះពុទ្ធនេរតៈនឹងឯងឃើញមានពុទ្ធត្រាស់ដឹង4ព្រះអង្គក្នុងផែនដីមួយហ្នឹង3ព្រះអង្គហ្នឹងមានមកក្នុងផែនដីទី7នេះមានពុទ្ធវិយទស្សីអត្តទស្សីធម្មទស្សីហ្នឹងក៏មាន3ព្រះអង្គដែរហ្នឹងឯងមានតែប៉ុណ្្នឹងទេហ្នឹងឯងរៀបរាប់ដើម្បីជាធម្មសង្វេគដែលយើងបានកើតមកក្នុងផែនដីហ្នឹងបានជាយើងសប្ដងថ្ងៃសំបីមនុស្សអាយុខៃក្រោម100ជាង70ហ្នឹងពុទ្ធបរិនិព្វានទៅមែនក៏ប៉ុន្តែថានៅមានពធនៅមានយើងជួបបត្រៃបីដកដូចបានជួបព្រះអង្គហ្នឹងគឺជាភពសំណាងហ្នឹងដោយសារផែនដីហ្នឹងមានទីក្ដីចម្រើនទៅដោយពុទ្ធបានត្រាស់ហ្នឹងណានឹងអាចចឹងអញ្ចឹងគឺថាយើងធម្មប្រឹងសិក្សាប្រតិបត្តិនៅក្នុងពធដែលជាអាវាទរបស់ព្រះអង្គអញ្ចឹងទៅប៉ុណ្ណាអបរំចម្រើនទៅនៅក្នុងកុសលធម៌សពគ្រប់ទាំងអស់នឹងឯងញាតញោមចាស់ចាស់អីហើយហ្នឹងប៉ុណ្ណាចេះតែបានក្នុងជីវិតនៅមួយថ្ងៃមួយថ្ងៃហ្នឹងកុំអ៊ូតំទុកលំបាកឈឺអីទៀមទារស់ស្លាប់រស់អីមិនដឹងជារស់នៅធ្វើអីអញ្ចឹងទៅពីពេលហ្នឹងក៏ដូចជាថាជីវិតដែលរស់នៅហ្នឹងវាអត់មានប្រយោជន៍អីសោះហ្នឹងឯងចឹងហ្នឹងគឺមកពីអីមកពី
យើងអត់បានវឹកហាត់អប់រំឲ្យឃើញថាមួយវិនាទីមួយនាទីមួយម៉ោងហ្នឹងគឺសំខាន់សម្រាប់យើងរស់នៅជាមួយគ្នានឹងត្រៃសរណគមជាមួយគ្នានឹងការដែលយើងមានសិលជាមួយគ្នានឹងការដែលយើងបានថ្វាយបង្គំព្រះសទ្ធោបច្ចេតដីពពោធិព្រឹកពពុទ្ធរូបពុទ្ធបរិមាបង្អោនចិត្តទៅរូបគុណព្រះសម្មាសម្ពុទ្ធនឹងហើយស្ដាប់ពធัวអបរំចម្រើនភេវនីប្រកម្មដ្ឋាននឹងយើងវាអត់បានឃើញតម្លៃនៃជីវិតមួយនាទីមួយនាទីមួយម៉ោងហ្នឹងយើងអត់បានអបរំឲ្យឃើញពីតម្លៃនៃជីវិតដែលមាននៅគុណធម៌ហ្នឹងប៉ុណ្ណាដល់អញ្ចឹងយើងដឹងថារស់នៅមួយថ្ងៃមួយថ្ងៃមិនដឹងរស់នៅធ្វើអីលំបាកអ្នកមើលថែអីអញ្ចឹងទៅហ្នឹងឯងចឹងទៀមទាដោយថាស្លាប់ទៅវាស្រួលជាងអីអីអញ្ចឹងណានឹងខ្ញុំណាគ្រាន់តែនឹករលឹកពីចាស់ចាស់ខ្លះចាស់ចាស់ខ្លះគាត់អញ្ចឹងគាត់អត់ដឹងថាការរស់នៅមួយមួយម៉ោងមួយម៉ោងហ្នឹងគឺថាសំខាន់មានតម្លៃក្រៃលែងប៉ុណ្ណានោះអាហ្នឹងឯងបានជាទៀមទារស់ស្លាប់ហ្នឹងឯងហើយនេះក៏សម្រាប់រំលឹកពុទ្ធបរិស័ទយើងហ្នឹងឯងតែពីព្រោះដល់ពេលចាស់ជរាទៅណាមិនបានអីហ្នឹងខ្លួនឯងមិនរួចតលគេគ្រាបិចុកបាយបិចុកទឹកអីសពគ្រប់អញ្ចឹងទៅវាធ្វើឲ្យមានភាពធុញថប់ក្នុងចិត្តហ្នឹងក៏វាវែងទៅតាមហ្នឹងអញ្ចឹងចឹងដូច្នេះគឺតលតែយើងវឹកហាត់អប់រំឲ្យឃើញតម្លៃនៃជីវិតនឹងឯងរាល់ដង្ហើមចេញចូលហ្នឹងឯងមានការនឹករលឹកដល់សេចក្តីស្លាប់ក៏ជាតម្លៃនៃអនុសតិហ្នឹងអប់រំចិត្តហ្នឹងឯងអញ្ចឹងគឺថាញាតិញោមបងប្អូនកូនចៅរៀនធ្វើអីឲ្យល្អទៅដើម្បីឲ្យឃើញពីការរស់នៅនោះវាមានតម្លៃឲ្យយើងសប្បាយចិត្តឡើងវិញកុំឲ្យយើងរស់នៅធុញថប់មួម៉ៅចង្អៀតចង្អល់ជាអកុសលហ្នឹងណាហ្នឹងឯងជាអកុសលក្នុងសភាពចិត្តហ្នឹងឯងតោមមនោធុញថប់ហ្នឹងចង្អៀតចង្អល់ហ្នឹងមួម៉ៅហ្នឹងអានឹងគឺអកុសលហើយអកុសលឲ្យចិត្តហើយអញ្ចឹងដំណោះដោះស្រាយគឺត្រូវពុទ្ធបរិស័ទបងប្អូនកូនចៅរៀនឲ្យបដិបត្តិធ្វើអីឲ្យសប្បាយចិត្តគឺជាសេចក្តីល្អហ្នឹងតិចតួចអីក៏ដោយធ្វើទៅមករើសសម្រាមបោកទីលានបច្ចេកដីពពោធិព្រឹកអីហ្នឹងក៏ធ្វើនឹករលឹកដល់ការដែលមានពពុទ្ធពធប្រសង់នៅដល់សប្តាហ៍ថ្ងៃនេះតាមសម័យទំនើបជាសាសសម្បូរទៅដោយផលិតផលគ្រឿងប្រើប្រាស់ហើយនឹងអ្វីអ្វីផ្សេងៗមានយុទ្ធរថយន្តយានចក្រយន្តហោះអីអីគឺជាសម័យកាលដែលយើងសិក្សាក្នុងពុទ្ធប្រវត្តិមិនដែលមានទេដល់ពេលដែលព្រះពុទ្ធបានត្រាស់គឺសម័យព្រះពុទ្ធបានត្រាស់គឺមានតែយានដោយយានរតេះអីអីនឹងឯងនឹងឯងដែលព្រះពុទ្ធបានត្រាស់ក្នុងសម័យណាមានរថយន្តយន្តហោះអីអីទេនឹងឯងគឺជាសម័យដែលមនុស្សមិនដូចថារីករាយភ្លើនជាប់ជំពាក់ទៅក្នុងរឿងវត្ថុសម្ភារៈប្រើប្រាស់អីច្រើនទេ
ឺជាសម័យកាលដែលមនុស្សទទួលយកការអប់រំចិត្តនឹងឯងជាសំខាន់ហើយមកសម័យយើងសពថ្ងៃហ្នឹងមើលមើលចេះនៅមានពធហ្នឹងដូចព្រះអង្គគង់នៅនេះហើយពុទ្ធបរិស័ទយើងមកវឹកហាត់អប់រំនៅក្នុងពធហ្នឹងហើយយើងប្រើប្រាស់សម្ភារៈអីអីក៏ប្រកបសមដើម្បីយើងបានសិក្សាពធហ្នឹងស្ដាប់ពធហ្នឹងអញ្ចឹងទៅមិនបដាយបដោយឲ្យចិត្តត្រេកអររីករាយទៅនៅក្នុងវត្ថុសម្ភារៈអីអីទាំងអស់នឹងទេពីព្រោះมันអាចនឹងរំលត់កិលេសដែលជាហេតុនៃសេចក្តីទុកបាននឹងឯងអញ្ចឹងគឺយើងមកបំរើបរតនត្រៃនេះនឹងឯងព្រោះយើងដឹងហើយយើងកើតមកវាអត់មានយល់អីមកទេដៃតទេស្លាប់ទៅក៏ដៃតទេដែរប៉ុន្តែវារឿងប្រកែប្រកាន់ហួងហែងរបស់ក្នុងលោកហ្នឹងហួងហែងច្រើនទុកក៏ច្រើនអញ្ចឹងទៅតែដល់ទីបំផុតគ្រប់គ្នានឹងគឺនៅសល់តែបុណ្យនិងបាបទេដែលជាប់ដោយអំណាចចិត្តនឹងសន្សំទៅអ្វីអ្វីក៏ត្រូវលះបង់ចោលទៅទាំងអស់ហំប្រឹងមកជីវិតនឹងទីបំផុតសល់តែអំពើកម្មដែលបានធ្វើនឹងឯងជាបច្ច័យរៀបចំទៅតាមកម្មជាបច្ច័យនឹងមានប្រាក់លុយកាក់អីបើយើងធ្វើផ្ទះក៏បានតែជាតិនឹងទៅសម្ភារៈប្រើប្រាស់អីបរិភោគអីក៏បានតែជាតិនឹងទៅអត់មានតតែងជាតិភពកំណើតអីបានដោយមានប្រាក់លុយកាក់អីទេនៅលើអំពើកម្មព្រោះច្បាប់របស់ជីវិតហ្នឹងវានៅលើកម្មជាបច្ច័យនឹងឯងអាហ្នឹងវាជាការពិតគ្រប់ព្រះអង្គគ្រប់គ្នាអត់មានវាអង្គណាអ្នកណាទេអាហ្នឹងក៏ជាការរំលឹកមុនពេលដែលយើងចាកលោកហ្នឹងទៅដែរអាណាយើងរៀនលះបង់អ្វីអ្វីដែលយើងគិតថាមិនជាប្រយោជន៍អីក្នុងដំណើរជីវិតរបស់យើងទៅកាន់លោកខាងមុខហ្នឹងអញ្ចឹងគឺយើងរៀនលះបង់ដើម្បីយើងបានពេលវេលាឲ្យច្រើនមកទទួលយកឱវាទរបស់ព្រះអង្គមកវឹកហាត់អប់រំចិត្តហើយរស់នៅឲ្យសប្បាយសប្បាយហ្នឹងគឺជាមហាកុសលមានសេចក្តីសុខសប្បាយប្រសិទ្ធតោក្នុងកិច្ចការងារដែលយើងធ្វើហ្នឹងក្នុងបច្ចុប្បន្នហើយហើយបានជាកម្មបច្ច័យល្អនិងឧបនិស្ស័យល្អទៀតក៏ណាហ្នឹងឯងវាមាន3មុខហ្នឹង1ឲ្យសេចក្តីសុខក្នុងបច្ចុប្បន្នក្នុងការងារប្រសិទ្ធតោទី2គឺថាជាកុសលកម្មដែលល្អហ្នឹងឯងជាដំណើរទៅក្នុងលោកខាងមុខហ្នឹងហើយនឹងទី3ឧបនិស្ស័យល្អដែលនឹងឲ្យមានកុសលធម៌ល្អល្អពីលោកកយៈដល់លោកកតរៈហ្នឹងឯងប៉ុណ្ណាទោះជាកុសលថ្នាក់ទេពានវិបស្សនាទោះជាកុសលថ្នាក់សោតតាបត្តមៈសកតេគានិមិអនាគានិមិហ្នឹងក៏កុសលហ្នឹងរាប់បញ្ចូលនៅក្នុងសម្បរាយិកដ្ឋៈព្រះអង្គទ្រង់សម្ដែងក្នុងសម្បរាយិកដ្ឋប្រយោជន៍ទីសទ្ធាសិលចាគៈបញ្ញាហ្នឹងបញ្ញាត្រាស់ដឹងអរិយសច្ចធម៌ហ្នឹងនឹងឯងព្រោះនៅមានភពជាតិកំណើតតទៅទៀតមាននៅក្នុងសុគតិភពឬក៏ព្រហ្មលោកអញ្ចឹងទៅនឹងបរិនិព្វានព្រោះព្រះអរិយបុគ្គលមានសម្បត្តិព្រះនិព្វាននឹងឯងចឹងក៏ណាអញ្ចឹងគឺរំលឹកថាថ្មីថាញាតិញោមទាំងក្មេងទាំងចាស់នឹងត្រូវរកការងារធ្វើឲ្យសប្បាយចិត្តហើយត្រូវឃើញអានិសង្សតាន់ពេលវេលាដែលសប្បាយបតីសប្បាយចិត្តនឹងរហូតដល់ទៅជាប្រកម្មឋានទៀតនៅពេលដែលនឹករលឹកឃើញអំពើល្អដែលបានធ្វើហើយនឹកទៅនឹកទៅវាមានបាមោចៈមានបៃតេមានបសុទ្ធិមានសុខៈមានសមាធិដែលនាំឲ្យ
យថាភូតញ្ញាណទេសនាជាវិបស្សនានឹងឯងឃើញសេចក្តីពិតទៅបានច្បាស់លាស់ដោយសារការអប់រំនៅសេចក្តីស្ងប់រងប់ចិត្តប្រសិជ្ជាអកុសលនិវរណៈទឹកថ្លាទៅគឺថាសំបីតែមជុលតូចមួយនៅនឹងបាបស្រះហ្នឹងក៏មើលឃើញនឹងឯងទៅវាខុសគ្នាពីទឹកល្អក់សំបីថ្មប្រពន្ធទូកពេលប្រពន្ធគួលថ្នោតក៏មើលមិនឃើញទឹកវាល្អក់នេះសភាពនៃចិត្តដែលរីករាយទៅក្នុងអំពើល្អដែលបានធ្វើនឹងធ្វើអីធ្វើទៅដែលអាចធ្វើបានកុំឲ្យចំណង់ដែលចង់ធ្វើសេចក្តីល្អនឹងទៅជាធ្វើឲ្យតបប្រមល់ធ្វើឲ្យលំបាកជាងៀតជាងអល់ដោយសារតែយើងចង់ធ្វើបុណ្យយ៉ាងនេះធ្វើមិនបានចង់ធ្វើបុណ្យយ៉ាងនោះធ្វើមិនបានហ្នឹងឯងហ្នឹងគឺកើតទៅជាតោមនោះទៅវិញហ្នឹងឯងអញ្ចឹងគឺយើងអាចធ្វើអីបានធ្វើទៅហើយនឹករលឹកឃើញថាមានឱកាសបានធ្វើសិតតែបំរើបរតនត្រៃហើយបុណ្យកុសលជាអចិន្ត័យៈនោះយើងងាយមានទេមើល4អសង្ខ័យ100000កັບហ្នឹងមានតែ12ផែនដីទេដែលព្រះពុទ្ធអង្គបានត្រាស់ហើយក្នុង12ផែនដីហ្នឹងមានព្រះពុទ្ធអង្គបើយើងរាប់ទាំងផែនដីទី1ដែលមាន4អង្គហើយនឹងផែនដីទី12នេះមាន5ព្រះអង្គហ្នឹងរាប់ទៅ29ព្រះអង្គព្រះពុទ្ធ29ព្រះអង្គហ្នឹងឯងតែប្រប៉ុណ្ណឹងទេហើយផែនដី12ផែនដីក្នុងរយៈពេលវេលា4អសង្ខ័យផែនដីគឺ4អសង្ខ័យមហាកាប់ហ្នឹងថែម100000មហាកាប់ទៀតហ្នឹងឯងហើយដល់ទៅឥឡូវយើងនៅមានព្រះពុទ្ធពធព្រះសង្ឃដើម្បីយើងបំរើនេះតែយើងមានបិតិបាមកជាទៅប្រប៉ុណ្ណាហ្នឹងឯងចឹងប្រៃលែងទៅណាស់ចឹងហើយហើយដល់ទៅពុទ្ធបរិស័ទយើងបានឱកាសស្ដាប់ពធនេះបានស្ដាប់ពីខន្ធធាតអាយតនៈហ្នឹងគឺមានតែព្រះពុទ្ធទេតែព្រះអង្គត្រាស់ដឹងព្រះអង្គសំដែងប្រាប់មកហ្នឹងចឹងគឺអាចមានសម្មាទស្សនៈសម្មាទស្សនៈគឺសម្មាទស្សនៈដែលឃើញដោយប្រពៃនេះនៅពេលដែលចិត្តរីករាយជ្រះថ្លាទៅក៏មានបិតិបាមកជាហ្នឹងបានមានបសុទ្ធិណាស្ងប់ចឹងដូចយើងទទួលទានបាយឆ្អែតចឹងទៅវាបាត់ស្រេកឃ្លានទៅបាត់ញួរខ្លួនទៅវាស្ងប់ទៅសម្រាកសម្រានទៅឬក៏ស្រេកទឹកអីក៏បានទឹកស្រះបោករណីអីអីចឹងទៅងូតទៅវិជ្ជាទៅបរិភោគមើមឈូកផ្លែឈូកទៅមកសម្រាកសម្រាននឹងឯងនៅក្រៅម្លប់ឈើចឹងទៅក៏មានសេចក្តីសុខនឹងផ្លូវកាយយ៉ាងណាផ្លូវចិត្តនឹងចឹងគឺថាញាតិញោមពុទ្ធបរិស័ទកុំឲ្យចេះអប់សុខកុំឲ្យចេះអប់សុខហើយគិតទៅរួដើរលេងកំសាន្តអីណាយណីអានឹងវាមិនអាចនឹងជាអសុខជាបាលរោគអប់សុខនឹងពិតប្រាកដទេអានឹងវាទៅជាឆ្នាំខ្លែងខ្លាយទៅវិញវានាំឲ្យបណ្ដាលរោគកាន់តែធ្ងន់ធ្ងរទេនឹងឯងយើងរស់សេចក្តីសប្បាយក្នុងអំពើល្អដែលយើងធ្វើវិញនឹងឯងគឺអំពើដែលប្រព្រឹត្តទៅបូជាបរតនៈក្រៃក្តីឬក៏ថាយើងធ្វើអីក៏ដោយដែលជាការប្រព្រឹត្តទៅដើម្បីជាមហាកុសលនឹងឯងកើតឡើងក្នុងចិត្តសន្តានហ្នឹងជាប្រយោជន៍ដល់ខ្លួនយើងដែលជាមហាកុសលហ្នឹងផងប្រយោជន៍ដល់អ្នកដទៃផងចឹងទៅនឹងឯងចឹងដល់ចឹងយើងនឹក
ឃើញអំពើល្អដែលយើងបានធ្វើនឹងឯងអញ្ចឹងទៅវានាំឲ្យមានការសុបាយចិត្តសុបាយហ្នឹងគឺចូលនៅក្នុងបិតិតាមកជាស្ងប់ចិត្តអញ្ចឹងទៅអត់មានអបសក់ទេនឹងឯងហើយនាំឲ្យមានសមាធិចិត្តទៀតនឹងបានស្ដាប់ពធัวរឿយរឿយទៅសំខាន់ណាស់ដែលគុណចាស់ញាតិញោមបងប្អូនកូនចៅចេះតែមានចំណូលចិត្តដើម្បីស្ដាប់ពធัวនេះងាយរួបានណាទេងាយរួទេណាចេះមានចំណូលចិត្តដើម្បីស្ដាប់ពធัวគឺថាជោគចិត្តស្ដាប់គឺថាពីរោះអញ្ចឹងទៅមកទីពេលស្ដាប់ទៅបានចេះដឹងអាវាតរបស់ព្រះអង្គហើយដោះស្រាយបញ្ហាបាននឹងអញ្ចឹងព្រោះបញ្ហាតាមពិតវាមិនមែននៅលើរូបសំឡេងក្លិនរសផលតពៈធម្មារម្មណ៍នឹងចេះតែនាំបញ្ហាឲ្យយើងស្រាប់ស្រាប់ទេនៅក្នុងរូបសំឡេងក្លិនរសផលតពៈធម្មារម្មណ៍នឹងគឺនិយាយទាំងអស់ណាអារម្មណ៍ទាំងពួងណាដែលយើងតែងតែគិតថាអ្នកដទៃធ្វើអីមិនគួរកប់ដីឬក៏ថារឿងអីណាមេឃដីក្តៅតិចមានភ្លៀងអត់ភ្លៀងស្រុកដីពិភពលោកយ៉ាងណាមានក្រអីយ៉ាងម៉េចអីអីទាំងអស់ហ្នឹងអារម្មណ៍ទាំងអស់ហ្នឹងរួមមកនៅក្នុងរូបសំឡេងក្លិនរសផតពៈធម្មារម្មណ៍ហ្នឹងគ្រប់រឿងទាំងអស់ដែលយើងតែងដឹងហើយពេញចិត្តនឹងតោះចិត្តនេះគឺសរុបមកគឺដឹងទៅក្នុងអារម្មណ៍6ហ្នឹងតែប៉ុណ្្នឹងទេមិនច្រើនប៉ុន្មានរូបផ្លូវភ្នែកសំឡេងផ្លូវតិចក្លិនផ្លូវចមោះរសផ្លូវដាផតពៈផ្លូវកាយហើយនឹងធម្មារម្មណ៍ផ្លូវចិត្តនឹងឯងចឹងអញ្ចឹងគឺជាបរមត្តធัวជាធម្មជាតិអត់មានពលអត់មានពឹសនាំឲ្យភ័យអីមកអំពីអារម្មណ៍នឹងគឺថាឯងមកតែមកទេគឺអត់ទេកដាលទេហើយយើងយល់អញ្ចឹងស្ដាប់ពិចារណាឲ្យយល់ប៉ុន្តែដល់ទៅពេលក្នុងចិត្តរបស់យើងដែលមិនបានវឹកហាត់អប់រំទៅវាគ្រប់គ្រងទៅដោយតណ្ហានឹងឯងចឹងគ្រប់គ្រងដោយតណ្ហាចំណង់ដែលត្រូវការប្រាថ្នាដែលជាប់ជំពាក់ជាមួយនឹងភាពតណុកសុខស្រួលឆ្ងាញ់ពិសាក្នុងរសនៃកាមគុណអីសពគ្រប់ទាំងអស់ហ្នឹងវាមានចំណង់ហ្នឹងចំណង់ដែលវាគ្រប់គ្រងចិត្តហ្នឹងវាដឹកនាំចិត្តហ្នឹងវាដូចជារោងចក្រសម្រាប់ផលិតសេចក្តីទុក្ខឲ្យគ្រប់អង្គគ្រប់គ្នាអញ្ចឹងដូច្នេះអារោងចក្រដែលសម្រាប់ផលិតសេចក្តីទុក្ខបង្កើតសេចក្តីទុក្ខហ្នឹងគឺវានៅលើចិត្តរបស់យើងដែលវាគ្រប់គ្រងដោយតណ្ហាឯនេះទេមិនមែននៅលើអារម្មណ៍ហ្នឹងទេប៉ុន្តែអារម្មណ៍ហ្នឹងវាคล้ายទៅជាវត្ថុធាតុដើមសម្រាប់រោងចក្រហ្នឹងផលិតចេញជាសេចក្តីទុក្ខចឹងបានជាយើងទៅទុកក្នុងរូបទុកក្នុងសម្លេងក្នុងក្លិនក្នុងរសក្នុងផលតពៈទុកក្នុងរឿងហ្នឹងដោយសារថាអារម្មណ៍ហ្នឹងវាជាវត្ថុធាតុដើមដែលវាចូលមកនៅក្នុងរោងចក្រហ្នឹងចឹងរោងចក្រហ្នឹងវាផលិតចេញជាសេចក្តីទុកឲ្យជីវិតរឿយរឿយមិនស្រាកស្រាន្តទាំងសេចក្តីទុកក្នុងបច្ចុប្បន្នទាំងសេចក្តីទុកក្នុងវត្តដាក់ដោយព្រះអង្គសម្ដែងដោយពុទ្ធឧទានថាអនេកជាតិសង្សារังសន្ធិវិសង្ខអនិពិសង្ខហការังកវេសន្តោទុក្ខាជាតិតែប៉ុណ្ណាប៉ុណ្ណាងនេះហ្នឹងឯងគឺថាជាតិហ្នឹងនាំមកនៅសេចក្តីទុក្ខឲ្យតថាគតរឿយរឿយហ្នឹងណាគឺព្រះអង្គចង្អុលទៅលើជាងផ្ទះគឺតណ្ហាហ្នឹងឯងដែលជាអ្នកសាងផ្ទះគឺអត្តភាពនាំមកនៅសេចក្តីទុក្ខហ្នឹងឯងគឺតណ្ហាហ្នឹងចឹងអញ្ចឹងគឺថាកាលដែលពុទ្ធបរិស័ទយើងបានសិក្សាក្នុងខណ្ឌភេទអាយតនៈនឹងទៅមានវិបស្សនាញាណកើតឡើងទៅបានដឹងណាស់បានដឹងថា
ដរាបណានៅមានតណ្ហាគឺនៅតែមានជាតិភពកំណើតអញ្ចឹងហើយក្នុងបច្ចុប្បន្នហ្នឹងនៅតែមានសេចក្តីទុក្ខចង្អៀតចង្អល់អញ្ចឹងកើតឡើងហ្នឹងគណាននៅនៅមានសេចក្តីទុក្ខទាំងអស់ហ្នឹងហ្នឹងឯងហើយកាលណាបើវានៅមានសេចក្តីទុក្ខអញ្ចឹងគឺយើងដឹងថាសេចក្តីទុក្ខហ្នឹងវាមិនមែនកើតមកពីអ្នកដទៃធ្វើឲ្យទេហើយបើពោលទៅដោយបរមត្ថក៏វាមិនមែនយើងអ្នកធ្វើសេចក្តីទុក្ខឲ្យខ្លួនឯងដែរយើងក៏មិនអាចធ្វើសេចក្តីទុក្ខឲ្យអ្នកដទៃអ្នកដទៃក៏មិនអាចធ្វើសេចក្តីទុក្ខឲ្យយើងហើយយើងរៀងរៀងខ្លួនក៏មិនអាចណាស់ទៅធ្វើសេចក្តីទុក្ខឲ្យខ្លួនឯងដែរតែវានៅលើតណ្ហាហ្នឹងហ្នឹងឯងចឹងអញ្ចឹងគឺថាប្រតិបត្តិកំចាត់បងតណ្ហាហ្នឹងឯងដោយអំណាចនៃសតិដ្ឋានវិបស្សនាហ្នឹងឯងដែលមិនទាន់បានសម្រេចជាព្រះអរហន្តហ្នឹងណាដល់អញ្ចឹងទៅគឺតណ្ហាដែលរារាំងនៅតណ្ហាដែលត្រូវរារាំងទៅដោយអំណាចនៃសតិប្បដ្ឋានហ្នឹងហាមឃាត់ដោយសតិប្បដ្ឋានហ្នឹងថាយានិសោតានិលោកាស្មੰសតិទេសੰនិវេរណੰតណ្ហាដែលវាហូរទៅរករូបសម្លេងក៏រកអត្តពៈធម្មារម្មណ៍ហ្នឹងវាមានសតិជាគ្រឿងរារាំងនឹងឯងអញ្ចឹងគឺថារូបសម្លេងក្លិនរសផលថាពៈនឹងប្រកបជាធម្មជាតិសុទ្ធសុទ្ធឃើញណាប្រកបជាធម្មជាតិសុទ្ធសុទ្ធនឹងអញ្ចឹងទៅរោងចក្រនឹងត្រូវបិទវាអត់យកមកជាវត្ថុធាតុដើមដើម្បីផលិតជាសេចក្តីទុកអីឲ្យជីវិតនឹងទេទទួលគ្នានឹងជីវិតព្រះអរហន្តព្រះអង្គគង់បច្ចុប្បន្ននៅដែលមិនទាន់បរិនិព្វានទៅដោយអនុបាទិសេសៈនិព្វានណាអង្គគង់នៅជាមួយនឹងធម្មជាតិពិតធម្មជាតិសុទ្ធសុទ្ធហ្នឹងគឺมันបានចូលមកក្នុងរោងចក្រហ្នឹងទេរោងចក្រហ្នឹងត្រូវបិទហ៎អញ្ចឹងវាអត់មានផលិតសេចក្តីទុកឲ្យព្រះអង្គតាមផ្លូវបតីហ្នឹងទេហើយក៏អត់បានផលិតបង្កើតនៅសេចក្តីទុកដែលជាវត្តដាក់ហ្នឹងដែរណាគឺព្រះអង្គបានសម្រេចនៅព្រះមច្ឆរិយៈធម៌ហើយហ្នឹងអញ្ចឹងគឺថាចូលកាន់អនុបាទាបរិនិព្វានហ្នឹងឯងនឹងគឺក្នុងការដែលពុទ្ធបរិស័ទយើងសិក្សាទៅដើម្បីជាការអប់រំចិត្តហើយមានសេចក្តីជ្រះថ្លាទៅនៅក្នុងអាវាតរបស់ព្រះអង្គហើយពេញបតីពេញចិត្តនៅក្នុងកុសលធម៌ទាំងឡាយទាំងពួងនឹងធ្វើអីដោយមិនចាំបាច់មើលបណ្ណាំអ្នកដទៃអីធ្វើតែយើងគេអត់ធ្វើអីទេនឹងឯងទៅមានតែយើងសុំធ្វើសេចក្តីល្អហ្នឹងជាប្រយោជន៍ដើម្បីយើងមានសេចក្តីសុខចិត្តគេណាហ្នឹងឯងជំនួសការដែលយើងស្វែងរកសេចក្តីសុបាយក្នុងរឿងអត្ថប្រយោជន៍ដើម្បីយកមកបំបត្តិអបសុខហ្នឹងអាហ្នឹងគឺវាទៅជាគ្រឿងពលឬក៏ទៅជាគ្រឿងតោះនឹងបង្កើតឲ្យទៅជាចំណងកិលេសហ្នឹងវាទៅជាញៀនណាញៀនដូចញៀនគ្រឿងញៀនអញ្ចឹងរឹតតែញៀនខ្លាំងទៅទេអញ្ចឹងការដែលយើងស្វែងរកសេចក្តីល្អនេះជាឱសថណាសម្រាប់កំចាត់បងនៅអាភិបអបសុខហ្នឹងគឺថាឲ្យយើងសុបាយនៅក្នុងកុសលធម៌សុបាយដោយសេចក្តីស្ងប់រម្ងាប់ទោះជាគង់នៅមកកន្លែងក៏ដោយឬក៏និមន្តផ្លូវទៅមកជាការជាក្រមហ្នឹងក៏ដោយក៏ណាហ្នឹងឯងគឺប្រព្រឹត្តទៅដោយសេចក្តីសុខមានសមាធិចិត្តហើយនឹងបានដឹងថាអារម្មណ៍ទាំងអស់ក្នុងលោកហ្នឹងគឺមិនមែននាំមកនៅសេចក្តីទុក្ខសម្រាប់ជីវិតរបស់យើងទេគឺដោយសារតែចំណងទេសេចក្តីទុក្ខគ្រប់រឿងទាំងអស់
10រឿងក៏ដោយ100រឿងក៏ដោយជាក់ស្ដែងគឺរៀងព្រះអង្គរៀងខ្លួនដែលមានសេចក្តីទុកនឹងរឿងអីណានឹងគឺសេចក្តីទុកទាំងអស់នោះសុទ្ធតែរោងចក្រគឺតណ្ហាផលិតចេញទាំងអស់ណានឹងឯងទៅដោយសារថាចំណងនឹងក្រែងលោវាមិនបានតាមចិត្តឬក៏ថាវាមិនបានមែនចឹងទៅនឹងគឺនាំឲ្យមានសេចក្តីទុកសោកតាមនឹងហើយបានមកហួងហែងទៅដល់ពេលបាត់បង់ទៅក៏កើតទុកទៅសត្វតែមកពីចំណងនឹងផលិតសេចក្តីសោកក្តីសឹកសួរទុកទោមនស់សេចក្តីចងៀតចងអល់គឺជាសេចក្តីទុកតាមផ្លូវចិត្តនឹងគឺមកពីចំណងនឹងទាំងអស់ក៏ណានឹងឯងឲ្យតែពុទ្ធបរិស័ទអប់រំចម្រើនសតិប្បដ្ឋាននឹងមានការដោះស្រាយសេចក្តីទុកចងៀតចងអល់តាមផ្លូវចិត្តនឹងបានហើយពីព្រោះសេចក្តីទុកក៏ជាសភាវៈពិតដែរអត់មែនជាតួខ្លួនយើងសតិប្បដ្ឋានបានដឹងសភាវៈដែលទុកនឹងចងៀតចងអល់នឹងគឺបានដឹងថាវាជាសភាវៈសំបីចិត្តខ្វល់នឹងក៏ជាសភាវៈតាមសេចក្តីពិតឲ្យតែឃើញជាបរមត្ថតាមសេចក្តីពិតមិនមែនជាតួខ្លួនយើងហើយសភាវៈពិតមួយលក្ខណៈហ្នឹងគឺអត់មានចាំបាច់ត្រូវការសភាវៈដតីអីមកជំនួសទេការខ្វល់ចិត្តគឺជាចិត្តដែលខ្វល់ហ្នឹងមានចាំបាច់ត្រូវការចិត្តអីដតីទៀតហ្នឹងឯងនេះជាសភាវៈដីឡែកមួយតែឯងអញ្ចឹងទៅហើយដោយអំណាចសតិដ្ឋានវិបស្សនាហ្នឹងវាអត់ត្រូវការចិត្តអីដតីទៀតទាំងអស់គ្រាន់តែមិនប្រកាន់អាចិត្តខ្វល់ថាយើងតែប៉ុណ្្នឹងឯងអត់ចាំបាច់ត្រូវការរួចចិត្តអីដតីរួចអារម្មណ៍អីប៉និតពីឋានសួគ៌ពីឋានព្រំអីមកអត់ចាំបាច់ទេចិត្តខ្វល់ហ្នឹងឲ្យតែប្រកាសថាមិនមែនជាយើងនឹងឯងការដែលមិនចាប់ប្រកាន់ចិត្តខ្វល់ហ្នឹងក៏ជាការលះបង់នឹងឯងអ្វីទៀតមានចាំបាច់បានអីមានចាំបាច់ទៅរួចឲ្យជាប់ជំពាក់អីបើសភាវៈជាបច្ចុប្បន្នហ្នឹងជាអារម្មណ៍នៃការលះបង់ទៅហើយហ្នឹងមិនមែនជាការលះបង់បច្ចុប្បន្ននឹងទៅរួចអីតាមអំណាចតណ្ហាថានឹងបានយ៉ាងនេះនឹងបានយ៉ាងនោះទេគឺមិនប្រព្រឹត្តទៅដើម្បីបានសភាវៈដតីបានរបស់ដតីទេការលះបង់នេះលះបង់ដោយការរលាស់ចោលលះបង់ដោយការមិនប្រកាន់មនុស្សហែងសតិប្បដ្ឋាននឹងជាផ្លូវទៅរកការរលត់តណ្ហាសតិប្បដ្ឋាននឹងជាផ្លូវទៅរកព្រះនិព្វាននឹងឯងចឹងគណាអញ្ចឹងគឺថាគុណចាស់អង្គបញ្ញាចុតតោលោកដាក់សួរពីរឿងដោយសកាយតិធិចេឆាសិលពតបរាមាសៈនឹងដែលមាននៅក្នុងបឋជនណាអាចទៅជានិយតៈមិឆាតិធិដែរឬទេក៏ណានឹងក្នុងបឋជនប្រព្រឹត្តទៅបានចឹងក៏ណាពូតេតួងទៅនឹងការដែលសែបគប់បាបប្រមិតអីអីចឹងទៅវឹកហាត់អប់រំទៅក្នុងការយល់ខុសហ្នឹងវាចេញទីសកាយតិធិហ្នឹងវាទៅជាណតកៈតិធិទៅជាអកិរិយៈតិធិទៅជាហេតុកៈតិធិទៅអប់រំទៅជានិយតៈទៅដែលទៀងទាត់ទៅពុទ្ធអង្គក៏កែបានទៅអាហ្នឹងវាទៅចឹងសម្រាប់ប្រជាជនទាំងប៉ុណ្ណាហ្នឹងឯងហើយគុណចាស់លោកសាសួរអំពីណដ្ឋិអត្តសមੰងពេមੰងដោយប្រពុទ្ធដីកាហើយព្រះអង្គម្ដែងអំពីទោសនៃសេចក្តីស្រឡាញ់អាត្មារៀនតាមធម្មទេសនាលោកគ្រូឲ្យសរសេរកំណាទៀតព្រោះណាប៉ុន្តែមានពាក្យជំទាស់នឹងឯងអើគុណចាស់ត្រូវរៀនទៀតទៀតរៀនសរសេរកំណាហ្នឹងឲ្យត្រូវរៀនទៀតរៀនត្រង់ឯថាកំទាស់នឹងពាក្យគេជំទាស់ទៅណានឹងឯងគឺរៀនកន្លែងនឹងទៀតតែកូនចាស់
នឹងឯងគឺតល់តែក្នុងប្រហាប្រតិយរបស់គុណម្ចាស់នឹងឯងមានសតិសម្បជញ្ញៈកើតឡើងទទួលគ្រប់រសជាតិក្នុងជីវិតនឹងឯងចឹងគឺថាអ្វីអ្វីសតេជាសភាវៈដោយបរមត្តមានបច្ច័យឲ្យកើតឡើងនឹងឯងអញ្ចឹងគឺទទួលយកគ្រប់សភាវៈទាំងអស់នឹងឯងមកជាអារម្មណ៍នៃសតិសម្បជញ្ញៈទៅណាគុណម្ចាស់សាកសួរពីលើមកក្នុងរឿងសកាយៈទិដ្ឋិអីអីទាំងអស់ហ្នឹងចឹងក្នុងការប្រតិបត្តិសតិប្បដ្ឋានវិបស្សនាហ្នឹងគឺថាឃើញទួសភាវៈគ្រប់សភាវៈសតេមានសភាវៈជាបរមត្តគ្រប់សភាវៈទាំងអស់ហ្នឹងឲ្យឃើញជាទួសភាវៈបរមត្តនីមួយនីមួយទៅហើយទីបំផុតគុណចាស់នឹងឃើញគ្រប់សភាវៈទាំងអស់ស្មើគ្នាដោយសភាវៈអីមួយនឹងអត់ចាំបាច់បានសភាវៈដតីទៀតទេគឺមានតែការកើតឡើងហើយនឹងរលត់ទៅខ្លួនឯងសភាវៈដតីក៏វាមានតែការកើតឡើងហើយនឹងរលត់ទៅដោយខ្លួនឯងអត់មានសភាវៈមួយចាំបាច់ពឹងបានសភាវៈអីដតីត្រូវការសភាវៈអីដតីអីផ្សេងទៀតទេសភាវៈដែលកំពុងមានកំពុងប្រកបបច្ចុប្បន្ននឹងមានបច្ច័យគ្រប់គ្រាន់បានកើតឡើងអត់មានខ្វះខាតអីទេហើយអត់ចាំបាច់ទៀមទាត្រូវការសភាវៈដតីអីទេសភាវៈជាបរមត្តតែនៅពេលដែលប្រកបឡើងជាអារម្មណ៍របស់សតិប្បដ្ឋានហ្នឹងទៅណាហ្នឹងឯងគឺថាសភាវៈជាបរមត្តហ្នឹងនៅពេលដែលប្រកាសឡើងដល់ស្ថិតឋានវិបស្សនាគឺគ្រប់គ្រាន់ដោយខ្លួនឯងក្នុងការកើតហើយនឹងរលត់ទៅអត់ចាំបាច់សភាវៈដតីទេអានឹងគឺបានស្គាល់បរមត្តធម៌ចឹងគឺអ្វីដែលជាបរមត្តធម៌ហ្នឹងសំបីតែដូចជាចិត្តខ្វល់ចឹងឬក៏ការដែលគុណចាស់អាចមានប្រតិយតោះនឹងអ្នកដតីដែលរិះគន់ថ្នមថ្នាំងអីយ៉ាងម៉េចហ្នឹងណាសភាពនៃអាចិត្តតោះហ្នឹងជាសភាវៈបរមត្តមួយណាដែលអត់ចាំបាច់អាស្រ័យសភាវៈដតីអីមកចំនួនទេអាហ្នឹងគឺអាការដែលយើងប្រកាន់តែខ្លួនយើងឯងនៅពេលហ្នឹងអត់មានសតិប្បដ្ឋានទេយើងត្រូវការដូចថាទៀមទារੋអីមកចំនួនរឿងការបន្ទូការតោះអីអីហ្នឹងតែតាមពិតអាសេចក្តីដឹងខ្លួននេះនៅពេលដែលសោយអារម្មណ៍នេះនៅពេលអាសេចក្តីដឹងខ្លួនថាមានអ្នកដតីតោះមានអ្នកដតីនិន្ទាអីអីហ្នឹងជាបរមត្តមួយហ្នឹងអត់មែនជាប្រគុណម្ចាស់ព្រះអង្គបញ្ញាបញ្ចោតោទេជាបរមត្តមួយហើយគ្រប់គ្រាន់ដោយខ្លួនឯងអត់ចាំបាច់ត្រូវការសភាវៈដតីស្ទុកស្ងប់បសើរគ្រាន់បើការលើកចំកើងអីមកចំនួនទេសភាវៈហ្នឹងគឺថាដោយសភាវៈជាបរមត្តខ្លួនឯងហ្នឹងសភាវៈដតីទៀតក៏កើតរលត់ដោយខ្លួនឯងអត់មានថាសភាវៈមួយចាំបាច់ត្រូវការសភាវៈមួយទៀតគឺអត់ទេអានឹងដែលបញ្ញានឹងចម្រើនឡើងដល់ថ្នាក់សមសញ្ញាបញ្ញាដឹងពីសភាវៈមួយលក្ខណៈហ្នឹងដែលឡែករៀងខ្លួនហ្នឹងប៉ុន្តែសភាវៈឯណាគេកើតឡើងក៏សពតែរលត់ទៅដោយខ្លួនឯងអត់ចាំបាច់សភាវៈដតីទេអញ្ចឹងសភាវៈក្នុងបច្ចុប្បន្ននឹងឯងដែលប្រកាសឡើងជាអារម្មណ៍របស់វិបស្សនាអញ្ចឹងសភាវៈអតីតក៏ដោយសភាវៈអនាគតក៏ដោយគឺប្រព្រឹត្តទៅក្នុងសាមញ្ញលក្ខណៈដូចគ្នាទាំងអស់ហ្នឹងអញ្ចឹងគឺថាកណាប់គុណចាស់មានទីពឹងគឺនៅត្រង់ការដែលមានសតិដ្ឋានវិបស្សនាឯនេះទេនឹងឯងអត់មានចាំបាច់ត្រូវការសភាវៈដតីដែលសោកដែលស្ងប់ដែលស្រួលដែលប្រសើរដែលក្រាន់បើអីទៀតទាំងអស់សភាវៈដែលកំពុងមានពងប្រកបនឹងដូចចិត្តខ្វល់អញ្ចឹងហ្នឹងដល់ទៅអត់មានសតិរលឹក
គឺយើងខ្វល់អញ្ចឹងយើងត្រូវការរស់អីអីឲ្យវាសុបាយឲ្យវារីករាយទៅតាមទម្លាប់ដែលធ្លាប់ហ្នឹងអាហ្នឹងទួលនាទីរបស់តណ្ហាចេញមកតែដល់ទៅសតិប្បដ្ឋានវារារាំងតណ្ហាអាចិត្តខ្វល់ហ្នឹងជាទីតាំងនៃសតិរលឹកចិត្តខ្វល់ហ្នឹងអត់ចាំបាច់ត្រូវការសេចក្តីស្ងប់ទេស្ងប់តែឯងទៅការរលត់ដូចតែគ្នាហ្នឹងអាសេចក្តីស្ងប់ហ្នឹងចិត្តខ្វល់នឹងក៏កើតឡើងហើយរលត់ទៅដោយអត់ចាំបាច់ពឹងសេចក្តីស្ងប់អីមកជំនួសទេនឹងមើលកាលណាគុណចាំមើលអត់មានត្រូវការសភាវៈអីដតីទេឲ្យតែសតិរលឹកដឹងបាននៅសភាវៈដែលកំពុងមានកំពុងប្រកបជាបរមត្ថអញ្ចឹងគឺថាវិសេសៈលក្ខណៈនឹងឯងកាលណាបើប្រកបជាបរមត្ថធូររឿយរឿយមកបញ្ញានឹងឃើញគ្រប់សភាវៈបរមត្ថមានតែការកើតឡើងហើយនឹងរលត់ទៅតែប៉ុណ្្នឹងឯងប៉ុណ្ណាអញ្ចឹងគឺថានៅក្នុងសេចក្តីនៃពធហ្នឹងខ្ញុំកណានឹងណារៀបរាប់ឆ្លើយបញ្ហាតទៅទៀតណាហ្នឹងឯងដើម្បីបានជាប្រយោជន៍ក្នុងការសិក្សាពុទ្ធបរិស័ទយើងអញ្ចឹងក៏សំគួរដែលនៅពេលវេលាក្នុងថ្ងៃនេះឯងអញ្ចឹងសូមអនុមោទនា